ចាគឺជារឿងសន្តិសុខដែលកើតឡើងកាលពីយប់មិញចានៅម៉ោង7យប់ដែលជាចំនួនមួយគឺកើតឡើងរវាងក្មេងៗទេគឺក្មេងស្រីពីរនាក់គាត់មានចំនួនពាក្យសម្ដីជាមួយគ្នាហើយបន្តមកទៀតក៏បានវាយគ្នាទៅវិញទៅមកស្រាប់តែភាគីក្មេងស្រីដែលជាជនបកហ្នឹងគាត់បានទៅប្រាប់ម្ដាយរបស់គាត់ចាដល់ទៅប្រាប់ម្ដាយហ្នឹងដើរមកជាមួយនឹងយាយចាទ្រាំអត់បានឮថាគេវាយចៅខ្លួនឯងលេងស្រាប់តែដើរមកដល់មនុស្សចាស់នេះក៏អត់មានយាយហេតុយាយផលអីទេចាមកដល់ផ្ទះក៏ភ្លៀងក្មេងស្រីម្នាក់ទៀតដែលជាដែលមានចំនួនជាមួយនឹងកូនចៅខ្លួនឯងហ្នឹងហើយដល់ពេលក្មេងស្រីដែលត្រូវបានត្រូវមកកភ្លៀងហ្នឹងគ្នាក៏ទៅប្រាប់ម្ដាយឪពុកគ្នាវិញអញ្ចឹងទៅម្ដាយឪពុកចេញមកក៏កើតជាចំនួនចាស់ចាស់និងចាស់ចាស់ចាដំបងក្មេងប៉ះគ្នាឯងដល់ពេលមនុស្សចាស់នេះទៅដល់គ្មានការពិចារណាទៀតទៅទាំងដល់តែម្ដងអញ្ចឹងចាស់ចាស់ក៏បានប្រកែកឆ្លោះគ្នាហើយនៅពេលហ្នឹងដែរក៏បានទៅជួបជាមួយនឹងមេប៉ុសហើយភិក្ខុម្ខាងគាត់ទាការដែលសងជំងឺចិត្តគឺចំនួន600,000 រៀលចា600,000 រៀលអញ្ចឹងហើយក៏មានការប្រទាំងប្រទើសគ្នាខ្លះហើយជំវិញទៅនឹងរឿងនេះកັບប្រទេសយើងគិតថាវាអត់គួរកើតឡើងអញ្ចឹងណាចាអត់គួរកើតឡើងអញ្ចឹងសោះទទួលស្គាល់ថាម្ដាយឪពុកណាក៏គាត់ស្រឡាញ់កូនខ្លួនឯងចៅខ្លួនឯងដែរប៉ុន្តែអ្នកខ្លះបើសិនជាកូនគាត់ខុសគាត់ដឹងថាកូនគាត់មានរឿងគាត់សុខចិត្តវាយកូនខ្លួនឯងក៏មិនទៅវាយកូនគេដែរចាពួកដីស្អីគាត់អត់ចង់បង្ករឿងច្រើនគាត់អត់ចង់ឲ្យមានវិវាទមានចំនួនជាមួយគ្នាកាន់តែខ្លាំងឡើងឯងចាប៉ុន្តែនៅក្នុងរឿងនេះបែរទៅជាមនុស្សចាស់ខ្លះគាត់អត់មានរោគចំណុចថាហេតុអីបានក្មេងឆ្លោះគ្នាហើយគាត់ត្រូវដោះស្រាយដោយវិធីណាគាត់អត់មានយកអាគេហៅថាចំណុចនៅក្នុងការសន្តិភាពផ្លូវចិត្តទាំងអស់គ្នាអត់មានណាមកដល់គឺផ្ទះកូនគេកំហឹងហ្មងចាហើយផ្ទះក៏ភ្លៀងកូនគេសួរថាពេលខ្លះម្ដាយឪពុកគេដែរវាយកូនគេអត់រឿងវាយតិចតួចម្ដាយឪពុកខ្លះប្រកាសជាធ្លាប់វាយឯងលោកមិញហៀងចាតិចតួចតែនេះផ្ទះក៏ភ្លៀងកូនគេអូចឹងមិនសមវិញខ្ញុំឃើញនៅលើ Telegram ដែរចាឃើញម្ដាយគាត់ហ្នឹងនិយាយថានេះក្មេងស្រីនេះគឺត្រូវបានគេវាយឡើងពេញខ្លួនហើយចាតែមិនម្ដាយទេច្រើនចាមិនម្ដាយទេបងប្អូនមើលហើយនៅសោកស្ញែងស្ញាញឯងបានទៀតអុយមិនសមវិញខ្ញុំឃើញឡើងផ្អើ Telegram ដែរបើនិយាយពីរូបភាពអ្មាញ់មិញហើយចេះតែធ្វើអញ្ចឹងទៅរួចឲ្យក្មេងសោះគាត់ថាចេះក្មេងខ្លះវាខូចមែនលោកមិញហៀងក្មេងខ្លះចាំតិចទៀតពេលបញ្ចប់រឿងហ្នឹងនាងខ្ញុំនឹងនិយាយថាក្មេងខ្លះវាបែបលក្ខណៈហាក់បែបផែនចេញមកគឺចេះកុហកតាំងពីក្មេងចាហើយធ្វើឲ្យមនុស្សចាស់ឆ្លោះគ្នាដោយសារតែពាក្យសម្ដីការពំនាំពាក្យរបស់ក្មេងនឹងឯងចាអញ្ចឹងឥឡូវយើងមករឿងនេះវិញក្មេងស្រីរងគ្រោះម្នាក់ត្រូវបានអាណាព្យាបាលនិងក្មេងស្រីម្ខាងទៀតនាំគ្នាវាយព្រួតចាផ្ទះបណ្ដាលឲ្យរបួសស្នាមហើយម្ដាយខឹងហ្នឹងក៏បានរត់ទៅប្តឹងសមត្ថកិច្ចហេតុការណ៍នេះបង្កមានការភ្ញាក់ផ្អើលនៅវេលាម៉ោង7យប់ថ្ងៃទី5ខែធ្នូឆ្នាំ2024ស្ថិតនៅភូមិថ្មគោ2សង្កាត់ចំចៅទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបើតាមប្រភពពីក្មេងស្រីរងគ្រោះក៏បានប្រាប់ថាមុនពេលកើតហេតុគាត់ហើយនឹងក្មេងស្រីភៀកគីម្ខាងទៀតគឺបានលេងជាមួយគ្នាហើយក៏បានឆ្លួតប្រកែកគ្នានៅពេលដែលឆ្លួតប្រកែកគ្នាទៅក៏បាននិយាយពាក្យសម្ដីខ្លាំងខ្លាំងដាក់គ្នាទៅវិញទៅមកស្រាប់តែក្មេងស្រីម្នាក់ទៀតហ្នឹងគាត់រត់ប្រាប់រឿងហ្នឹងចាទៅប្រាប់ម្ដាយឪពុកដល់ពេលទៅប្រាប់មែនសុំទោសមែនម្ដាយឪពុកគេទៅប្រាប់ម្ដាយហើយនឹងលោកយាយដល់ពេលលោកយាយហើយនឹងម្ដាយបកើតហ្នឹងដឹងខឹងខ្លាំងពេកចាក៏មកគំរាមក្មេងស្រីដែលជាជនរងគ្រោះបន្ទាប់មកចាប់ផ្ដើមធ្វើសកម្មភាពផ្ទះក៏ភ្លៀងចារហូតដល់ស្នាមផ្ពាល់គឺផ្ពាល់ហ្នឹងគឺមានស្នាមបាត់ដៃហ្នឹងតែម្ដងចាឃើញច្បាស់ច្បាស់ហើយបន្ទាប់ពីក្មេងស្រីរងគ្រោះគាត់ត្រូវបានគេវាយអញ្ចឹងហើយគាត់ក៏បានទៅប្រាប់ម្ដាយឪពុករបស់គាត់ម្ដាយឪពុកហ្នឹងក៏គាត់បាននាំគ្នាទៅដាក់ពាក្យប្តឹងនៅប៉ុស្តិ៍រដ្ឋបាលសង្កាត់ចំចៅទី2ដើម្បីឲ្យសមត្ថកិច្ចជួយអន្តរាគមន៍ក៏ដូចជារោគដំណោះស្រាយសម្រាប់កូនគាត់ហើយក្រោយពេលកើតហេតុបន្ទាប់ពីទទួលបានពាក្យប្តឹងពីអាណាព្យាបាលឪពុកម្ដាយក្មេងជនរងគ្រោះខាងសមត្ថកិច្ចក៏បានកោះហៅអញ្ជើញភាគីខាងបកមកសួរនាំភ្លាមៗដែរដោយភាគីទាំងសងខាងចាសម្រួលដោះស្រាយគ្នាគឺបញ្ចប់រឿងនៅប៉ុស្តិ៍តែម្ដងខាងបង្កព្រមព្រៀងសងជំងឺចិត្តចំនួន600,000 រៀលឲ្យទៅក្មេងស្រីរងគ្រោះចានេះនាងខ្ញុំគិតថាភាគីខាងជនរងគ្រោះគាត់ក៏ឆ្លោះដែរប៉ុន្តែគ្រាន់ថាគាត់មិនឈានទៅដល់ការប្រើប្រាស់អំពើហិង្សាឯងម្ដាយឪពុករបស់គេសុខចិត្តទៅតាមផ្លូវច្បាប់គឺការដាក់ពាក្យប្តឹងហ្នឹងគាត់ធ្វើបានអល់ត្រង់ចំណុចហ្នឹងពីព្រោះថាតាមត្រូវបើតាមចិត្តខឹងអ្នកខ្លះហ្នឹងហើយគឺអាចមានការតដៃ
បន្ទុះសារាយខ្លាំងទៅអាចមានការកពើហិង្សាកាន់តែខ្លាំងហើយជុំវិញនឹងនេះដែរគឺថាមិនគួរសោះតែម្ដងបាទយើងជាមនុស្សចាស់ជាអ្នកចាស់ព្រឹទ្ធាចារ្យបាទគួរតែអប់រំក្មេងតទៅទៅនឹងការប្រើប្រាស់អំពើហិង្សាប៉ុន្តែឃើញក្មេងឆ្លុះគ្នាបែរជាលោកដៃទៅជួយទៀតហ្នឹងហើយបាទហើយធ្លាប់មានករណីណានោះលោកមុនធ្លាប់មានអញ្ចឹងដែរបាទអញ្ចឹងទៅមានបញ្ហាផ្លូវច្បាប់អញ្ចឹងដូចគ្នាអញ្ចឹងក៏គាត់គួរទៅជួលដែរតទៅនឹងបញ្ហាទាំងអស់ហ្នឹងពីព្រោះថាក្មេងតែលេងមួយគ្នាតែឆ្លុះគ្នាហើយបាទបើយើងមិនចង់ឲ្យវាឆ្លុះគ្នាកុំឲ្យវាលេងមួយគ្នាតាំងពីដំបូងហ្មងស្រួលជាងបាទចាបើមនុស្សចាស់ពេលខ្លះនៅឃើញមុខគ្នានៅតែឌឺដងដាក់គ្នាចុះតំមតែក្មេងចាឥឡូវយើងបាញ់និយាយអញ្ចឹងហ៎យើងបាញ់និយាយថាក្មេងហ៎តែមនុស្សចាស់ពេលខ្លះនៅតែប៉ះតកិច្ចគ្នាម្ដងមកកាគ្រាន់តែមើលមុខគ្នាគ្រាន់តែថ្ងៃនេះគេអត់និយាយហៅក៏ខឹងគេអីអញ្ចឹងទៅចាហើយបើដូចនេះខ្ញុំចង់និយាយពីក្មេងមួយចំនួនតូចទេចង់បាំងវងកញ្ចក់បន្តិចគាត់ចេះកុហកតាំងពីក្មេងពេលខ្លះឧទាហរណ៍ថាគាត់មានពួកម៉ាក់គាត់នឹងធ្វើដាក់គាត់តា4តា5ហ៎នោះទៅទូពិតប្រាប់ម្ដាយ10ទៅ20ដល់ពេលអញ្ចឹងទៅធ្វើឲ្យម្ដាយគាត់នឹងស្អប់ក្មេងនឹងក៏មានដែរក្មេងខ្លះគឺគាត់ម្លឹះចាគាត់ចេះកុហកចាហើយមួយទៀតជួយចិត្តនោមពាក្យនោមសម្ដីចាក្មេងឥឡូវនេះខ្ញុំនិយាយក្មេងឥឡូវប៉ុន្តែមួយចំនួនតូចទេឧទាហរណ៍ថាលឺមនុស្សចាស់នេះនិយាយអីទៅប្រាប់មនុស្សចាស់ម្នាក់ទៀតដល់ពេលលឺហើយចាស់នឹងឆ្លោះគ្នាបណ្ដោយមើលមុខគ្នាអត់ត្រូវអញ្ចឹងបណ្ដាក្មេងខ្លះគឺខូចហ្មងមិនដឹងថាគាត់រស់នៅក្នុងបរិបត្តិបែបម៉េចទេបានគាត់ស្ថិតនៅក្នុងអាស្ថានភាពផ្លូវចិត្តបែបហ្នឹងហើយធ្វើអាទង្វើបែបហ្នឹងគាត់សប្បាយចិត្តនឹងឃើញគេឆ្លោះគ្នាឬក៏គាត់ចូលចិត្តរស់នៅក្នុងតំបន់ដែលមានការឆ្លោះគ្នាយើងធ្លាប់តែលឺគេថាមានការចាក់ចុចអញ្ចឹងពីខាងសាច់ញាតិពីអីអញ្ចឹងដល់ឥឡូវមានក្មេងចាស់ចាក់ចុចគ្នាទៀតបាទចាស់ទៀតឥឡូវអត់បានទេអញ្ចឹងមិនថាបងប្អូនខ្លះគាត់តែងតែលើកឡើងថាចេះក្មេងនិយាយត្រង់ណានេះខ្ញុំទទួលស្គាល់ថាក្មេងពេលខ្លះនិយាយត្រង់ប៉ុន្តែក្មេងមួយចំនួនត្រង់ហើយបន្ថែមទៀតចាបុតនឹងគឺថាបុតលក្ខណៈឲ្យឆេះតែម្ដងហើយឥឡូវក្មេងចេះទៅរៀនលក្ខណៈថាបង្កើតប៉ពួកណាទូចទូចណាបង្កើតប៉ពួកឲ្យគេទៅវាយឲ្យគេទៅវាយម្នាក់នេះម្នាក់នោះដល់ពេលគេវាយសួរចុះសួរឡើងថាថៃមិនវាយខ្ញុំអាភិគីដែលវាយនឹងថាមកពីកូននឹងនិយាយដើមគេដល់ពេលកូនថាណាគេអ្នកនិយាយពាក្យហ្នឹងដល់ពេលហៅមកជួបទៅអាក្មេងដែលបកករឿងហ្នឹងវានិយាយប្រាប់ថាគេប្រេងតាណាហើយនោះវិញគេវាយទៀតហើយចេះពាក្យប្រេងតាំងពីនៅទូចហ្នឹងបាទចឹងតែប៉ុណ្្នឹងចឹងមិនថាបងប្អូនជាពិសេសអាណាព្យាបាលគួរពិនិត្យមើលឡើងវិញចំពោះបុត្រធីតាដែលគាត់ចេះកុហកចាចេះកុហកឬក៏គាត់ដូចរបៀបថានិយាយអីទៅដូចថាអត់ច្បាស់លោះហ่ะគួរតែពិនិត្យឬក៏ប្រាប់គាត់ឡើងវិញអ្នកខ្លះត្រូវបានម្ដាយឪពុកវាយស្ទើរតែថាសោះពេញខ្លួនតែប៉ុន្តែដូចថាអត់កែសោះលោកមីងហៀងចាហ្នឹងហើយដូចជាក់ស្ដែងដូចនៅក្នុងរឿងនេះចឹងក្មេងៗគាត់ឆ្លោះគ្នាហើយអញ្ចឹងក្នុងនាមជាមនុស្សចាស់គួរតែរកមួយចំណុចមួយថាតើថៃបានពួកគាត់ឆ្លោះគ្នាចាហើយបន្តមកយើងដោះស្រាយតាមសន្តិវិធីទៅប្រាប់ម្ដាយប្រាប់ឪពុកគេទៅតែប៉ុណ្្នឹងទៅបានទេព្រោះគេមានម្ដាយឪពុកតាគេមានអ្នកដែលចាំទូមានព្រៀនបដៅតាទុកឲ្យម្ដាយឪពុកគេអ្នកវាយបានល្អជាជាងយើងអ្នកដតីសុខសាន្តយើងទៅវាយកូនគេមិនកើតឬក៏ពេលខ្លះគេគិតថាវាយសិនទៅមកបងលួយឲ្យគេដដែលណាចាគិតចឹងណាចាប៉ុន្តែរបៀបគេហៅភៀឲ្យមើងងាយគេដែរចាអញ្ចឹងបានថាវប្បធម៌ទាំងអស់ហ្នឹងកុំឲ្យមានអសោះនៅក្នុងខ្លួនតែមានហើយគឺនឹងខ្លាយទៅជាមនុស្សដែលអសូវមានញាតហើយខ្ញុំជឿថាប្រហែលម្ដងហ្នឹងគាត់រៀងហើយព្រោះថាវាយគេហើយត្រូវបង់លុយ60ម៉ឺនទៀតក៏មិនតិចដែរបាទអញ្ចឹងចាត់ទុកថាជាមេរៀនមួយចោះដើម្បីឲ្យគាត់ចងចាំនៅពេលក្រោយថាវាក្មេងៗទៅវាលេងមួយគ្នាវាតែប៉ះពណ៌គ្នាតិចតួចហើយអញ្ចឹងបើយើងអត់ចង់ឲ្យមានបញ្ហាទៀតដូចខ្ញុំជំរាបជូនខាងដើមអញ្ចឹងគឺចាប់បំបីគ្នាកុំឲ្យលេងតាំងពីដើមមកកុំឲ្យចប់ឲ្យចប់រឿងតែម្ដងបាទនិយាយទៅទុកកូននៅក្នុងផ្ទះឲ្យគាត់មើលសភៅមើលអីអញ្ចឹងទៅអញ្ចឹងក៏ល្អដែរហ្នឹងហើយនិយាយរួមជិះវាងអាការដែលដឹងស្រាប់ឲ្យមនុស្សតាលេងជាមួយគ្នាវាតែងតែមានការប៉ះទង្គិចគ្នាការអន់ចិត្តអីអីអត់និយាយហៅគ្នាតែងតែមានហើយអញ្ចឹងដើម្បីបញ្ជាគឺមានតែឲ្យកូនហ្នឹងគឺដើម្បីរៀនឬក៏ឲ្យគាត់ចេះស្រាវជ្រាវអីដែលថ្មីវិញបំពាក់ចំណេះដឹងឲ្យគាត់វិញមិនថាយើងខាំងឃាកូនទេប៉ុន្តែពេលខ្លះក៏ត្រូវឲ្យគាត់ចេញលេងមកផ្លែតឬឲ្យគាត់មកមើលមេរៀនមើលអីដែរតែគាត់វក់លេងហើយគឺគាត់ពេញហ្មងចាហើយមិនក៏អត់ស្ដាប់ដែរអរគុណឥឡូវបងប្អូនទៅមករឿងទៀតនៅខាងខេត្តកោះកុងដែលជាចំនួនរវាងតែកុងឡាននិងអ្នកបងបេនឡានតែម្ចាស់បេនឡានថាមូលហេតុដែលមានចំនួនហ្នឹងគឺផ្ដើមឡើងដោយសារតែតម្លៃសិភៅបន្ទុកអញ្ចឹងកាលពីម្សិលមិញមានរថយន្តមួយគ្រឿងមកពីភ្នំពេញហើយដឹកដែកក៏ដូចជាសម្ភារៈផ្សេងទៀតដាក់តាមដេប៉ូនៅក្នុងខេត្តកោះកុងលុះមកដល់ចំណុចគេហៅថាចំណតបង់បេនហ្នឹងគាត់អត់ព្រមបង់ឲ្យគេទេក៏មានការប៉ះទង្គិចពាក្យសម្ដីគ្នាទៅវិញទៅមករវាងតែកុងឡាននិងអ្នកយកភាសីតំណាងក្រុមហ៊ុនភាសីប្រចាំខេត្តកោះកុងបានឲ្យដឹងថាម្សិលមិញមានរថយន្តមួយគ្រឿងពាក់ស្លាកលេខភ្នំពេញចា 3E7792 ហើយក៏បានមិនបានចូលបេនបង់ឲ្យពួកគាត់ទេហើយខាងសន្តិសុខហ្នឹងក៏បានសួរទៅតកុងឡានបន្ទាប់មកតកុងឡានក៏ឲ្យតម្លៃ
15,000 រៀលប៉ុន្តែជាក់ស្ដែងនៅក្នុងសភុបតុកហ្នឹងគឺគេបានកំណត់ច្បាស់ហើយថាប្រភេទឡានរបស់គាត់គឺត្រូវតែបង់ 25,000 រៀលចាអញ្ចឹងហើយក៏ខាងសន្តិសុខហ្នឹងគាត់បានសួរទៅខាងតកងឡានហ្នឹងខាងតកងឡានក៏គាត់និយាយប្រាប់ថាចាំគាត់មកវិញចាំគាត់បង់ប្រាក់ហ្នឹងហើយគាត់និយាយជាមួយមេហ្នឹងតែម្ដងប៉ុន្តែនៅពេលដែលហុចលុយហុចអីហើយហើយពេលទៅដល់ចំណតក៏ខាងភិកីតកងឡានគឺបើកល្បឿនលឿនដូចហោះចាំអាល្បឿនលឿនដូចហោះហ្នឹងមិនដឹងថាជាទង្វើចង់ឌឺដងទៅលើខាងសន្តិសុខឬក៏មិនចាអត់ដឹងទេប៉ុន្តែបើកលឿនដូចហោះខាងសន្តិសុខហ្នឹងក៏បានដេញតាមឡាននឹងឲ្យឈប់ហើយក៏បានសួរនាំបន្ថែមទៀតប៉ុន្តែតកងរថយន្តហ្នឹងគឺគាត់អត់ព្រមឈប់ក៏ចង់និយាយថាគាត់ព្រមឈប់ចាហើយបន្ទាប់មកក៏ឈានទៅដល់ការឈ្លោះគ្នាបង្ហោះនៅលើបណ្ដាញសង្គមតែម្ដងដែល like ម្ចាស់កកកណនី Facebook ដែលបានបង្ហោះចំពោះរឿងតំណះនេះខាងក្រុមការងារហងមាសបានព្យាយាមតំណាក់តំណងទៅគាត់ដែរដើម្បីសុំធ្វើការបកស្រាយក៏ដូចជាបំភ្លឺឲ្យច្បាស់ថារឿងហ្នឹងកើតឡើងដើម្បីអីឲ្យពិតប្រាកដអញ្ចឹងដើម្បីយើងងាយស្រួលនៅក្នុងការផ្សាយឲ្យបងប្អូនយល់ហើយដូចជ្រាបកាន់តែច្បាស់ព្រោះម្សិលមិញបងប្អូនឃើញចំនួនហ្នឹងគឺកើតឡើងដោយសាររវាងតែកងរថយន្តហើយនឹងខាងបងភេស៊ីខាងសន្តិសុខហើយចំនួនហ្នឹងគ្មានអីក្រៅពីពាក្យសម្ដីហើយនឹងសិភៅបន្ទុកទេព្រោះដោយសារតែក្នុងសិភៅបន្ទុកគេដាក់25,000តែគាត់បង់ឲ្យគេតែ15,000ឯងអញ្ចឹងគ្នាជាសន្តិសុខដែលធ្វើការឲ្យគេគ្នាក៏ត្រូវមាត់មេដែរណាចាអញ្ចឹងកន្លែងនេះក៏យើងត្រូវការស្ដាប់នៅការបកស្រាយក៏ដូចជាការបំភ្លឺពីភាគីទាំងសងខាងយើងខ្ញុំមិនដាក់បន្ទុកទៅខាងណាទេក្នុងនាមជាអ្នកផ្សព្វផ្សាយគ្រាន់តែចង់ឲ្យបងប្អូនដឹងថារឿងហ្នឹងគឺផ្ដើមឡើងដោយសារតែអីឲ្យពិតប្រាកដរងចាំការបកស្រាយពីភាគីពាក់ព័ន្ធដែរអញ្ចឹងបើសិនជាមានការវិវត្តនឹងជំរាបជូនបងប្អូនបន្តទៀតឥឡូវបកគោភារៈបន្តទៀតជូនដល់លោកមីហៀងចាស់បាទអរគុណឥឡូវបងប្អូនបងប្អូនយើងទៅកាន់ខេត្តកណ្ដាលគឺតកតងនឹងករណីភ្លើងឆេះបាទមិនមែនឆេះដល់ខ្លួនឯងទេគឺករណីដែលប្តីគាត់ស្វែងឆ្លោះគ្នាជាមួយប្រពន្ធក៏ឈានទៅដល់ការដុតឆេះផ្ទះខ្លួនឯងតែម្ដងហើយករណីនេះគឺឃើញថាខាងប្រពន្ធគាត់អត់អាចធ្វើអីបានទេបានក្រៅតាពីអង្គុយយំហើយភ្លើងនេះគឺឆេះសន្ធោសន្ធៅមែនតើដោយសារតែស្នាដៃប្តីប្រមឹករបស់គាត់តែម្ដងហើយករណីនេះគឺកើតឡើងនៅវេលាម៉ោង 18:40 នាទីថ្ងៃទី4ខែធ្នូឆ្នាំ2024នៅចំណុចភូមិកោះរះលើកោះរះលើឃុំកោះរះស្រុកលាវអែមខេត្តកណ្ដាលសមត្ថកិច្ចបង្ការផលិតគីភ័យនិងសង្គ្រោះនៃអធិការដ្ឋាននគរបាលស្រុកលាវអែមបានប្រាប់ឲ្យដឹងថាជនរងគ្រោះគឺឈ្មោះច័ន្ទណារីជាប្រពន្ធអាយុ58ឆ្នាំមុខរបរជាកសិករនឹងឈ្មោះខនសជាតិជាប្តីអាយុ42ឆ្នាំមានទីលំនៅនៅភូមិឃុំកើតហេតុជាមួយគ្នាសមត្ថកិច្ចបានប្រាប់បន្តទៀតថាលំនៅឋានដែលត្រូវអគិភ័យឆាប់ឆេះខាងលើមានទំហំ4ម៉ែត្រគុណ6ម៉ែត្រសង់ពីឈើប្រក់សង្កសីត្រូវបានឆេះអស់ទាំងស្រុងរួមជាមួយនឹងសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃឯកសារសិភៅគ្រួសារសិភៅស្នាក់នៅឯកសារទាំងអស់គឺឆេះស្មុតមានសល់នៅក្នុងប្រតិបត្តិការសមត្ថកិច្ចបានប្រាប្រាស់រថយន្តពលត់អគិភ័យនៃអតិការដ្ឋាននគរបាលស្រុកលាវអែមចំនួន2គ្រឿងដោយភ្លើងត្រូវបានបាញ់ឲ្យរលត់មិនរៀលដាលដល់ផ្ទះអ្នកផ្សេងទេហើយក៏មិនមានអ្នករបួសនោះដែរសមត្ថកិច្ចបានបញ្ជាក់យ៉ាងច្បាស់ថាករណីអគិភ័យខាងលើគឺដើមចោមបណ្ដាលមកពីលោកខនសជាតិដែលជាប្តីនឹងគឺផឹកស្រាស្រវឹងខឹងនឹងប្រពន្ធរួចក៏ដុតផ្ទះឆេះខ្ទេចតែម្ដងបាទអញ្ចឹងអត់ដឹងថាបងប្រុសគាត់មានបញ្ហាអីទេគ្រាន់តែថាឆ្លោះគ្នាជាមួយប្រពន្ធតិចតួចផ្ទះដែលជាជំរុកដល់កក់ដៅដុតចោលតែម្ដងបាទអត់ខ្វល់ថាថ្ងៃក្រោយចង់រស់នៅមិនតាមនឹងបារោយបាទអត់នៅអ្នកគ្នាអត់ដល់ទាំងអស់គ្នាហើយប្រពន្ធគាត់មានធ្វើអីចេញណាគាត់បានត្រឹមតែអង្គុយយំអញ្ចឹងហើយនេះហើយហៅថាចំនួនគ្រួសារដែលយើងភ្លេចគិតតែមួយឆាវគឺបណ្ដាលឲ្យយើងបាត់បង់គ្រប់យ៉ាងហើយទ្រព្យសម្បត្តិដែលខំកសាងរួមទាំងសភៅឯកសារផ្សេងផ្សេងហ្នឹងគឺឆេះអស់ហើយបាត់មេយោចេញតន់ទេហ្នឹងឯងតែអស់ហើយព្រោះដោយសារតែការកំហឹងមួយពេលទូសាក់របស់គាត់ចង់ឈ្នះគាត់ចង់ឈ្នះចឹងហ្នឹងឯងចង់ឈ្នះប្រពន្ធហ្នឹងឯងចង់ឈ្នះប្រពន្ធខ្លួនឯងព្រោះដោយសារចេះអារូបភាពបែបហ្នឹងនាងខ្ញុំធ្លាប់ឃើញពីមុនមកដែរឃើញពីមុនដែរធ្លាប់មានអ្នកចិត្តខាងមានអ្នកអីណាកណ្ដាលពីក្មេងៗគាត់ឆ្លោះមានចំនួននៅក្នុងគ្រួសារគាត់ទេប៉ុន្តែគាត់ចង់ឈ្នះប្រពន្ធគាត់គាត់ចង់ដុតផ្ទះចាគាត់ដល់ថ្នាក់ដើរទៅទិញសាំងរៀបដុតផ្ទះនាងខ្ញុំគិតថាបើសិនជាដុតផ្ទះហ្នឹងក៏ផ្ទះនាងខ្ញុំនៅជាប់ហ្នឹងបាទហ្នឹងហើយគ្រោះថ្នាក់មែនតើបើថាឧទាហរណ៍បើផ្ទះគាត់ដាច់ដលៃចេះបើថាយើងស្រែកយើងគ្រាន់ជួយមើលឬក៏ជើងជួយហៅសមត្ថកិច្ចណាបើតែបើថាជាប់ផ្ទះជាប់នេះភ័យហើយបាទដុតអីហ្នឹងបញ្ហាទៅទាំងអស់គ្នាតែម្ដងបាទចាអញ្ចឹងហើយបងបងដែលគាត់ចូលចិត្តញ៉ាំសារ៉ាឯកាចសូមគិតឡើងវិញបាទបើដឹងអាខ្លួនឯកាចហើយញ៉ាំមមមបានហើយបាទអរគុណបងប្អូនឃើញថាវគ្គទី2យើងដល់មកបញ្ចប់ហើយយើងខ្ញុំទាំងពីរសូមសម្រាប់មួយផ្លែតនៅ